بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. ពុំអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ថ្ងៃនេះខ្ញុំសូមលើកយកអំពីសមាសភាពស្ត្រីដែលត្រូវប្តីលែងលះថាតើគាត់ត្រូវមានសិទ្ធិទទួលបាននៅអ្វីខ្លះនៅពេលដែលប្តីរបស់គាត់លែងលះយើងដឹងហើយថាការលែងលះនៅក្នុងសាសនាអ៊ីស្លាមគឺមានការលែងលះលើកទី1និងលើកទី2ហុគមវាដូចគ្នាហើយនឹងការលែងលះលើកទី3ហុគមវាដោយឡែកជាងនៅខាងក្រោមនេះគឺសាសនាវិទូអ៊ីស្លាមបានលើកឡើងអំពីលក្ខណៈនៃការលែងលះរបស់ស្ត្រីហើយស្ត្រីនោះត្រូវទទួលបានសិទ្ធិអ្វីខ្លះជាងចំណុចទី1ស្ត្រីដែលជាប្រពន្ធត្រូវប្តីលែងលះលើកទី1និងលើកទី2ហុគមវាដូចគ្នាគឺត្រូវបានច្បាប់កំណត់ទៅលើស្ត្រីនេះឬក៏គាត់មានសិទ្ធិមានស្ត្រីនឹងគាត់មានសិទ្ធិទាមទារពីប្តីរបស់គាត់ដូចខាងក្រោមទី1គាត់នៅតែទទួលបានកន្លែងស្នាក់នៅផ្ទះសំបីស្នាក់នៅពីបន្ទុកប្តីរបស់គាត់ដដែលមានន័យថាប្តីត្រូវតែមានលក្ខណៈឬក៏ត្រូវតែមានភារកិច្ចរៀបចំផ្ទះសំបីសម្រាប់ឲ្យប្រពន្ធរបស់គាត់ក្នុងពេលដែលគាត់តឡាក់មួយឬតឡាក់ពីរដោយសារការតឡាក់មួយតឡាក់ពីរនេះស្ត្រីនោះនៅតែជាប្តីប្រពន្ធជាមួយនឹងបុរសនឹងដដែលហើយគាត់ក៏មានសិទ្ធិទទួលបាននូវការផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃគឺណាហ្វាកោះទោះបីជាគាត់មានផ្ទៃពោះឬមិនមានផ្ទៃពោះមានន័យថាក្នុងពេលដែលប្តីរបស់គាត់លែងគាត់នេះគាត់មានផ្ទៃពោះក្តីឬមិនមានក្តីប្តីត្រូវតែទទួលបន្ទុកក្នុងការណាហ្វាកោះហើយនឹងកន្លែងស្នាក់នៅដោយយោងទៅតាមប្រសាសន៍របស់រ៉ស៊ូលុលឡោះសល្លោះអាឡៃសាឡាំដែលរ៉ស៊ូលឡោះបានមានប្រសាសន៍ថាអិនណាមណាហ្វាកាតូវស៊ុកណាលិលមរអាទីអ៊ីザកានលីហ្សូជីហាអាឡៃហារជារវ៉ាហត់ទីរមីស៊ីវណ្ណសាអ៊ីវ៉ហ្គៃរូហ៊ូម៉ាមានន័យថាជាការពិតណាស់ការផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃនិងកន្លែងស្នាក់នៅគឺត្រូវតែផ្ដល់ឲ្យស្ត្រីជាប្រពន្ធប្រសិនបើប្តីរបស់នាងនៅមានសិទ្ធិវិលមករកនាងបីនោះយើងដឹងហើយថាការតឡាក់មួយនិងតឡាក់ពីរគេឲ្យឈ្មោះថាតឡាក់រ៉ាជាអ៊ីតឡាក់រ៉ាជាអ៊ីគឺជាតឡាក់គឺជាការលែងលះមួយដែលប្តីមានសិទ្ធិវិលមករកប្រពន្ធរបស់គាត់វិញអញ្ចឹងក្នុងពេលដែលប្តីរបស់គាត់នៅមានសិទ្ធិវិលមករកគ្រួសាររបស់គាត់ប្រពន្ធរបស់គាត់វិញនេះជាងគាត់ត្រូវតែនៅជាប់ភារកិច្ចរបស់គាត់គឺការផ្គត់ផ្គង់ចំណីអាហារទីកន្លែងដល់ប្រពន្ធរបស់គាត់ដូចសពមួយដងដដែលទី2ស្ត្រីប្រភេទនេះគឺមិនត្រូវបានហាមឃាត់ពីការតុបតែងខ្លួនប្រាណទេមានន័យថាតុបតែងខ្លួនប្រាណរៀបចំខ្លួនប្រាណឲ្យស្អាតបាតសម្រាប់តែប្រីរបស់គាត់ផ្ទុយទៅវិញស្ត្រីជាប្រពន្ធដែលស្ថិតនៅក្នុងអំឡុងពេលនេះគួរតែបង្កើនការតុបតែងខ្លួនដើម្បីទាក់ទាញឲ្យប្រីរបស់គាត់ឆាប់វិលមករកគាត់វិញព្រោះអ្នកទាំងពីរនៅក្នុងដំណាក់កាលជាប្រីប្រពន្ធនឹងគ្នានៅឡើយហើយសង្ឃឹមថាអល់ឡោះជាម្ចាស់នឹងធ្វើអ្វីមួយដែលគ្មាននរណាម្នាក់អាចដឹងដល់ជាងចំណុចនេះបង្ហាញប្រាប់ឬក៏ភារកិច្ចរបស់ស្ត្រីដែលប្តីលែងលះលើកទី1និងលើកទី2នេះគាត់នៅជាប្តីប្រពន្ធនឹងគ្នានឹងឡើយអញ្ចឹងតួនាទីរបស់ស្ត្រីត្រូវតែប្រឹងប្រែងតុបតែងខ្លួនរៀបចំខ្លួនឲ្យបានស្អាតដើម្បីជាចំណាប់អារម្មណ៍របស់ប្តីរបស់គាត់ហើយជាការទាក់ទាញឲ្យគាត់វិលមកវិញ
អញ្ចឹងចំណុចនេះក៏បង្ហាញប្រាប់យើងថាទម្លាប់របស់អ្នកមូស្លីមរបស់យើងមួយចំនួនគឺជាកំហុសនៅក្នុងការប្រតិបត្តិពោលគឺពេលណាហើយដែលប្តីប្រពន្ធលែងលះគ្នាឪពុកម្ដាយទាំងសងខាងតែងតែបំបែកឬក៏ស្ត្រីជាប្រពន្ធនោះខ្លួនឯងមិនឲ្យប្តីនៅដែលក្នុងបន្ទប់ជាមួយទេអញ្ចឹងនេះគឺជាកំហុសធៀបពិតគឺគាត់នៅជាប្តីប្រពន្ធឡើយចិនប្តីប្រពន្ធឡើយអញ្ចឹងកាលណាយើងធ្វើទៅតាមលក្ខណៈច្បាប់កុំបំបែកគាត់ហើយគាត់ខ្លួនឯងត្រូវដឹងថាបរិះនោះនៅជាប្រិយរបស់គាត់ហើយបរិះនោះដឹងថាស្ត្រីជាប្រពន្ធនោះនៅជាប្រពន្ធរបស់គាត់នៅឡើយជាងគាត់រួមរស់ធម្មតាជាមួយនឹងគ្នាអាចថាអល់ឡោះតកទៀតឬក៏អល់ឡោះឲ្យអ្នកទាំងពីរគិតឃើញពីកំហុសខុសឆ្គងរៀងៗខ្លួនវិលមករកគ្នាជាប្រិយប្រពន្ធវិញគឺជាសះស្បើយជាជានានឹងវិញគ្នាឡើងវិញផ្ទុយទៅវិញប្រសិនបើអ្នកទាំងពីរពេលដែលលែងលះលើកទី1ឬក៏លើកទី2នេះហើយបំបែកគ្នាវាជារូបភាពនៃការរុញច្រានឲ្យឈានដល់ការបែកបាក់គ្នាជាអមតៈដែលមិនអាចឬក៏លំបាកក្នុងការវិលវិញបានចេះចំណុចនេះគឺមិនត្រូវអនុវត្តផ្ទុយពីអ្វីដែលជាការណែនាំរបស់ច្បាប់នោះឡើយពោលគឺស្ត្រីត្រូវតែប្រឹងប្រែងតុបតែងខ្លួនឲ្យស្អាតបាតដើម្បីជាចំណាប់អារម្មណ៍របស់ប្តីខ្លួនឡើងវិញស្ត្រីជាប្រពន្ធនៅក្នុងរយៈពេលនេះមានសមាសភាពស្ត្រីដែលប្តីលែងលះនៅក្នុងតឡាក់1តឡាក់2លែងលះលើកទី1លែងលះទី2នេះគឺគាត់ត្រូវតែថែរក្សាការស្នាក់នៅក្នុងផ្ទះជាមួយនឹងប្តីដដែលគឺមិនត្រូវដើរចេញពីផ្ទះឡើយអីហ៎ព្រោះការណាដើរចេញពីផ្ទះគឺការបែកបាក់នេះវាកាន់តែរីកធំទៅរំធំរំនាំដល់ការមិនអាចជួបជុំគ្នាវិញបានអញ្ចឹងសាសនាអ៊ីស្លាមគឺមិនតម្រូវឲ្យមានការលែងលះគ្នាទេអ្វីដែលជាបំណងប្រាថ្នារបស់សាសនាអ៊ីស្លាមប៉ុន្តែអ្វីដែលកើតឡើងសម្រាប់ក្រុមគ្រួសារនីមួយៗគឺប្តីប្រពន្ធជាអ្នកដែលដឹងការរស់នៅជាមួយនឹងគ្នាអញ្ចឹងពេលណាហើយដែលកើតឡើងនឹងការលែងលះទី1ឬទី2នេះគឺកុំអាយបែកខ្ញែកបែកផ្ទះគ្នាឲ្យសោះមានន័យថាខាងស្រីវិលទៅផ្ទះម្ដាយឪពុករបស់ខ្លួនវិញខាងប្រុសនេះគឺវិលមកផ្ទះឪពុកម្ដាយរបស់ខ្លួនវិញគឺដាច់ខាតគឺត្រូវនៅជាមួយគ្នាដដែលព្រោះអ្នកទាំងពីរនៅជាប្តីប្រពន្ធនឹងគ្នាដដែលដោយយោងទៅតាមប្រសាសន៍ដោយយោងទៅតាមបន្ទូលរបស់អល់ឡោះហ៊ូសុបហានវតាឡាដែលទ្រង់បានមានបន្ទូលថាបិស្មិលឡាហ៍រ៉ះម៉ានិរ៉ហ៊ីមវត្តកុលឡោះរ៉ាប់បគុំឡាទូខ្រីជូហ៊ុនមីនប៊ូយូទីហ៊ិនវ៉ាឡាយូខ្រយូខ្រីជណមីអ៊ីឡាអាយ៉ាទីនប៊ីហ្វាហីសាទីមូបៃយីណាមានន័យថាចូលពួកអ្នកកោតខ្លាចអល់ឡោះដែលជាម្ចាស់របស់ពួកអ្នកចូលពួកអ្នកកុំបណ្ដែកុំបណ្ដែងពួកនាងមានភារកិច្ចរបស់ខ្លួនពេលដែលតឡាក់មួយតឡាក់ពីរនេះចេញពីផ្ទះរបស់ពួកនាងឲ្យសោះហើយពួកនាងក៏មិនត្រូវចាក់ចេញដល់ចិត្តឯងដែរលើកលែងតែពួកនាងបានប្រព្រឹត្តអំពើអសីលធម៌យ៉ាងច្បាស់លាស់ប៉ុណ្ណោះមានន័យថាប្រសិនបើស្ត្រីនោះគាត់បំពានទៅលើច្បាប់របស់អល់ឡោះគាត់ប្រព្រឹត្តនៅអំពើអសីលធម៌ផ្សេងៗអញ្ចឹងបរិះជាប្តីមានសិទ្ធិនឹងការអង្ការឲ្យគាត់ចេញពីផ្ទះបើមិនដូច្នោះទេគឺត្រូវតែទុកប្រពន្ធរបស់ខ្លួនរហូតដល់ផុតដំណាក់កាលជាប្តីប្រពន្ធអានឹងមិនអាចបានអាចដេញចេញបានឬក៏ឲ្យគាត់ចេញពីផ្ទះបានសមាសភាពស្ត្រីនេះចំណុចទី4គឺមិនអនុញ្ញាតឲ្យចូលស្ដីដណ្ដឹងឬបង្ហាញពីការចង់ចូលស្ដីដណ្ដឹងស្ត្រីនេះស្ត្រីដែលប្រៃលែងនេះតឡាក់មួយតឡាក់ពីរនេះក្នុងអំឡុងពេលដែលគាត់កំពុងតែកាន់ដំណងមានន័យថាកាន់អេដាពីប្តីលែងនេះលើកទី1ឬលើកទី2ហើយបើកើតមានការរៀបការជាមួយស្ត្រីប្រភេទនេះក្នុងអំឡុងពេលដែលគាត់កំពុងតែកាន់ដំណំអេដាស់នេះគឺការរៀបការនោះមិនចាត់ទុកជាការរៀបការត្រឹមត្រូវឡើយព្រោះនាងនៅជាប្រពន្ធរបស់បុរស
ជាប្តីនៅឡើយជាងចំណុចនេះទៀមទីឲ្យពុំឥស្លាមយកចិត្តទុកដាក់ឲ្យបានខ្ពស់ពីព្រោះមានការផ្លត់ផ្លាំងចំពោះមសាឡានេះចំពោះបញ្ហានេះស្ត្រីម្នាក់ត្រូវបានប្តីលែងលះប៉ុន្តែគ្រាន់តែជាការលែងលះលើកទី1ឬក៏លើកទី2ក៏ប៉ុន្តែគាត់បែរទៅជាមិនទាន់ផុតអេដាស់របស់គាត់ផងការរៀបការក៏កាត់ឡើងអញ្ចឹងដាច់ខាតគឺការរៀបការនោះមិនចាត់ទុកជាការត្រឹមត្រូវទេពីព្រោះស្ត្រីនេះមិនទាន់ក្លាយទៅជាស្ត្រីដែលមានសេរីភាពអាចទៅរៀបការជាមួយនឹងបុរសណាដែលមានការពេញចិត្តនោះទេព្រោះគាត់នៅពាក់ព័ន្ធជាមួយនឹងប្តីដើមរបស់គាត់គឺក្នុងពេលដែលគាត់នៅកាន់ដំណប់អេដាស់អញ្ចឹងការចូលស្តីដណ្ដឹងស្ត្រីសមាជិកស្ត្រីនេះឬក៏ការរៀបការជាមួយស្ត្រីនេះគឺដាច់ខាតត្រូវបានច្បាប់ហាមជាដាច់ខាតគឺមិនគេហៅថាស្ថិតនៅក្នុងចង្កោមសាងបាបកម្មមួយបើសិនជាការប្រព្រឹត្តនេះកើតឡើងទី5ឬក៏លក្ខណៈទី5របស់ស្ត្រីសមាជិកនេះគឺក្នុងអំឡុងពេលនៃការកាន់ដំណប់នេះបើម្នាក់ណាស្លាប់ក្នុងចំណោមអ្នកទាំងពីរដែលជាប្តីប្រពន្ធនេះគឺអ្នករស់មានសិទ្ធិទទួលមរតកពីអ្នកស្លាប់ព្រោះអ្នកទាំងពីរស្ថិតនៅក្នុងជាអ្នកប្តីប្រពន្ធដល់ហើយអញ្ចឹងកាលណាតឡាក់មួយតឡាក់ពីរតឡាក់មួយក្តីឬក៏តឡាក់ទី2ក្តីប្រសិនបើសមាជិកណាមួយស្លាប់ក្នុងចំណោមអ្នកទាំងពីរមានន័យថាបុរសជាប្តីស្លាប់ឬក៏ប្រពន្ធជាស្ត្រីនេះស្លាប់ហើយក្នុងដំណងពេលនៃការកាន់ដំណមអេដាស់នេះមិនទាន់ផុតទេនោះមានន័យថាចំណងអាពាហ៍ពិពាហ៍ចំណងប្តីប្រពន្ធគឺនៅឡើយអញ្ចឹងអ្នកទាំងពីរគឺអ្នករស់មានសិទ្ធិទទួលមរតកពីអ្នកស្លាប់ដែលជាប្តីឬក៏ជាប្រពន្ធរបស់ខ្លួនបានអញ្ចឹងមានន័យថានៅជាចំណងទំនាក់ទំនងនៅឡើយអញ្ចឹងបញ្ហានេះជាបញ្ហាមួយដែលនៅជាប្តីប្រពន្ធដែលច្បាប់ផ្សេងផ្សេងក៏នៅពាក់ព័ន្ធនឹងគ្នារហូតចំណុចទី6ត្រូវទទួលស្គាល់ទារកដែលសម្រាលអំឡុងពេលនៃការនៃដំណំនៃការលែងលះប្តីប្រពន្ធនេះតឡាក់មួយតឡាក់ពីរនេះដាច់ខាតមិនត្រូវបដិសេធទេលើកលែងតែក្នុងករណីប្តីចោទប្រពន្ធថាទៅមានសហាយស្មន់ហើយបដិសេធទារកនៅក្នុងផ្ទៃរបស់ប្រពន្ធមកខ្លួនអានឹងបានអាចបដិសេធបានអញ្ចឹងចង់និយាយជារួមថាករណីខ្លះពេលដែលស្ត្រីម្នាក់ត្រូវបានប្តីលែងលះគឺពេលនោះជាពេលដែលគាត់កំពុងតែចាប់ផ្ដើមមានកមានផ្ទៃពោះឬក៏គាត់ទាំងពីរដឹងហើយឬក៏គាត់មិនទាន់ដឹងតែក្រោយមកបានដឹងប៉ុន្តែក្នុងអំឡុងពេលនៃការដំណងរបស់ប្រពន្ធទៅដែរនៅឡើយអញ្ចឹងប្តីត្រូវតែទទួលស្គាល់ថាកូននេះជាកូនរបស់ខ្លួនលើកលែងតែករណីមួយគត់ដែលប្តីចោទប្រពន្ធថាសហាយស្មន់ហើយបដិសេធថាកូននៅក្នុងផ្ទៃពោះនេះរបស់ប្រពន្ធរបស់គាត់នេះមិនមែនជាកូនរបស់គាត់ទេអញ្ចឹងករណីនេះគឺដាច់ខាតមិនទទួលស្គាល់កូនអញ្ចឹងកាលណាមិនទទួលស្គាល់កូនក្នុងពោះនេះទេគឺត្រូវតែមិនទទួលស្គាល់ស្ត្រីដែលជាប្រពន្ធរបស់គាត់ដែរព្រោះមិនអាចបដិសេធកូននៅក្នុងផ្ទៃពោះហើយទទួលស្គាល់ម្ដាយដាច់ខាតអត់ទេក្នុងសាសនាឥស្លាមអានឹងគេឲ្យឈ្មោះថាការចោទប្រកាន់របស់ប្តីទៅលើប្រពន្ធហើយប្រពន្ធបដិសេធអញ្ចឹងការបំបែកគ្នាជាអមតៈក្នុងរូបភាពនេះគេឲ្យឈ្មោះថារូបភាពអលឡាអានចំណុចទី7របស់សមាជិកស្ត្រីនេះគឺស្ត្រីជាប្រពន្ធនៅក្នុងអំឡុងពេលនេះបើម្នាក់ណាស្លាប់ក្នុងចំណោមអ្នកទាំងពីរគឺអាចមុជទឹកមួយយ៉ាត់ឲ្យគ្នាទៅវិញទៅមកបានពីព្រោះថាអ្នកទាំងពីរនៅជាប្តីប្រពន្ធនៅឡើយអញ្ចឹងហូគុំនៃការមុជទឹកមួយយ៉ាត់ឲ្យប្តីឬក៏ប្រពន្ធមុជឲ្យប្តីប្តីឲ្យមុជឲ្យប្រពន្ធគឺហូគុំវាបានណាសម្រាប់ស្ត្រីខុសហាភេទគ្នាប៉ុន្តែជាលក្ខណៈប្តីប្រពន្ធនៅជាប្តីប្រពន្ធនៅឡើយគឺអាចមុជទឹកឲ្យគ្នាទៅវិញទៅមកបានអញ្ចឹងក្នុងអំឡុងពេលនេះអំឡុងពេលការអេដាស់នេះមិនទាន់ផុតទេនោះគឺត្រូវតែអាចមានសិទ្ធិក្នុងការមុជទឹកឲ្យគ្នាទៅវិញទៅមកបាន
គេបានសួរ Sheikh Ben Bass rahimahullah ថាស្ត្រីជាប្រពន្ធដែលត្រូវប្តីលែងលះបានស្លាប់តើប្តីរបស់នាងអាចមុជទឹកសម្អាតសាកសពរបស់នាងបានដែរឬអត់ទេពេលនោះលោកបានឆ្លើយថាវាគ្មានបញ្ហាទេបើការលែងលះនោះគឺជាការលែងលះលើកទី1ឬក៏ការលែងលះលើកទី2ចំណុចទី8ចំពោះសមាជិកស្ត្រីប្រភេទនេះគឺប្តីមានសិទ្ធិរួមសង្វាស់ជាមួយប្រពន្ធរបស់គាត់ព្រោះនាងនៅជាប្រពន្ធរបស់គាត់ដល់ហើយហើយបើកើតឡើងនឹងការរួមសង្វាស់នោះហើយគឺជាការវិលវិញតែចាត់ទុកជាការជួបគ្នាវិញតែចំនួននៃការលែងលះគឺនៅជាប់ជារៀងរហូតអញ្ចឹងត្រង់ចំណុចនេះយើងវិលទៅលើចំណុចខាងដើមវិញថាហេតុអីបានជាសាសនាអ៊ីស្លាមមិនអនុញ្ញាតឲ្យប្តីប្រពន្ធដែលលែងលះតឡាក់មួយតឡាក់ពីរនេះគឺបែកគ្នាដោយសារប្រសិនបើអល់ឡោះតុកទៀតឲ្យគាត់ជួបគ្នាតាមរយៈគាត់ដឹងកំហុសហើយគាត់ងាកទៅរកការរួមសង្វាស់គ្នាវិញអញ្ចឹងរូបភាពនៃការរួមសង្វាស់គ្នាប្តីប្រពន្ធនេះនោះហើយជារូបភាពនៃការវិលវិញមានន័យថាមកជានាងជាប្តីប្រពន្ធវិញប៉ុន្តែចំនួនតឡាក់បើសិនជាលើកទី1គេរាប់1ប្រសិនបើវាកើតឡើងជាលើកទី2គេរាប់2រហូតដល់មួយជីវិតតែម្ដងពីព្រោះយើងដឹងហើយថាការតឡាក់ឲ្យតែនិយាយចេញមានសាក់សីគ្រប់លក្ខណៈទាំងអស់ពាក់ព័ន្ធនឹងបញ្ហាតឡាក់នេះគឺជាប់ហ៎ជាប់មកជីវិតមួយជាប់មួយហើយបើកើតឡើងលើកទី2គឺជាប់2ហើយប្រសិនបើកើតឡើងលើកទី3គឺជារឿងដែលមិនអាចជួបគ្នាវិញបានទេលុះត្រាតែស្ត្រីត្រូវមានប្តីតាមធម្មជាតិរបស់គាត់ដោយមិនមានគរៀបគម្រោងអីទេបន្ទាប់មកគាត់លែងលះប្តីរបស់គាត់តាមធម្មជាតិបើសិនជាវាមានការបែកបាក់គ្នាហើយអតីតប្តីដើមនឹងគឺចង់វិលទៅនឹកឃើញអនុស្សាវរីយ៍ចំពោះប្រពន្ធដើមរបស់គាត់គឺគាត់អាចមានសិទ្ធិចូលស្ដីដណ្ដឹងហើយរៀបការសារជាថ្មីបាននេះក្នុងករណីលែងលះតឡាក់ទី3ដែលយើងនឹងរំលឹកប្រាប់គ្នាអ៊ីនសាអល់ឡោះនៅពេលខាងមុខនៅមេរៀនខាងមុខនេះឯងអញ្ចឹងចំណុចនេះយើងរំលឹកឡើងវិញថាពាក់ព័ន្ធនឹងបញ្ហាបរោះនឹងស្ត្រីប្តីប្រពន្ធដែលលែងលះគ្នាតឡាក់មួយនិងតឡាក់ពីរនេះអាចវិលមកជួបគ្នាវិញបានក្នុងអំឡុងពេលនៃការកាន់អេដេសកុំឲ្យផុតគឺត្រូវតែតាមរយៈនៃការរួមសង្វាស់ជាមួយប្តីប្រពន្ធរបស់ខ្លួនឬក៏តាមរយៈនៃការផ្ដល់ព័ត៌មានឲ្យចាស់ទុំដឹងឮមានសាក្សីថាខ្លួនវិលមកជួបប្រពន្ធរបស់ខ្លួនវិញហើយអញ្ចឹងការបើកើតឡើងរូបភាពណាមួយក្នុងចំណោមរូបភាពទាំងពីរនេះគឺអ្នកទាំងពីរអាចវិលមកជួបជុំគ្នាជាប្តីប្រពន្ធឡើងវិញបានប៉ុន្តែការតឡាក់ប្រមាណគឺជាប់ហើយដូច្នេះតកតនៅបញ្ហាហុគមនេះគឺទាមទារឲ្យយើងជាអ្នកអ៊ីស្លាមដែលជាពិសេសគឺសវ័យសភាពទាំងពីរបរោះក្តីស្ត្រីក្តីគឺត្រូវតែស្វែងយល់ដើម្បីជៀសវាងការភ្លាំងភ្លាត់ហើយដែលយើងមិនអាចមានពេលវេលាឬក៏មានឱកាសសម្រាប់វិលមកត្រូវរើគ្នាវិញបានដោយសារចំនួនវាលើសឬក៏ពេលខ្លះយើងបែរទៅជាធ្វេសប្រហែសមិនព្រមវិលមកវិញទេរហូតដល់ផុតរយៈពេលអេដាស់របស់ស្ត្រីនៃការកាន់ទុកកាន់តំណមរបស់គាត់នោះពេលនោះហើយជាពេលវេលាដែលយើងមិនអាចជួបគ្នាវិញបានលើកលែងតែតាមរយៈនៃការនិកាសសាជាថ្មីឡើងវិញដូច្នេះដើម្បីកុំឲ្យកំហុសនេះវាកើតឡើងនៅក្នុងខ្លួនរបស់យើងក្នុងក្រុមគ្រួសាររបស់យើងនៅក្នុងសហគមន៍គឺទាមទារឲ្យអ្នកមូស្លីមស្វែងយល់អំពីច្បាប់ពោលគឺច្បាប់នៃការលែងលះប្តីប្រពន្ធឬក៏តួនាទីដែលត្រូវបំពេញក្នុងពេលដែលប្តីឬក៏ប្រពន្ធរបស់ខ្លួននេះគឺមានការបែកបាក់គ្នាយើងសូមព្រះអល់ឡោះស៊ុបហានតាឡាជួយអល់បង្ហាញយើងទាំងទុនយ៉ានៅថ្ងៃអាខិរ៉ាត់ហាដាវ៉ាសុលឡោះនប៊ីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ិចម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាឡាវ៉ាបារកាតុ